ជាសួរបងចាបងដោយសារហ្នឹងខ្ញុំចូល survey ភ្ញៀវតាក់ទងនឹងចំណាប់អារម្មណ៍របស់ភ្ញៀវនៅតាមសាឡនអញ្ចឹងបងអញ្ចឹងចង់សួរបងថាសម្រាប់ហាងសាឡនរបស់បងបងដាក់សាប៊ូ Clear Me រយៈពេលប្រហែលបង ដាក់រយៈពេលមួយឆ្នាំជាង ចាបងហើយបន្ទាប់ពីបងដាក់សាប៊ូ Clear Me ក្នុងហាងរបស់បងបងមានចំណាប់អារម្មណ៍មិនដែរទៅលើសាប៊ូ Clear Me? ភ្ញៀវពីដំបូងឡើយក៏អត់ស្គាល់ទេដល់ពេលយើងណែនាំទៅគាត់ស្គាល់ហើយដល់ពេលយើងណែនាំភ្ញៀវថាសាប៊ូនឹងល្អកក់ទៅទន់អត់ជ្រុះសក់ក្មេងក៏កក់បានអីចឹងណាគាត់ក៏ជឿជាក់ថាអញ្ចឹងសាកមើលអញ្ចឹង ចាបង សាកមើលទៅក៏គាត់កក់ទៅក៏ម្ដងពីរដងគាត់មកគាត់ថាអានឹងគ្រាន់បើអីចឹងសក់អត់ជ្រុះ ចា ហើយសក់ទន់ជួនកាលទៅគាត់តែកក់ហើយអត់ប្រើបតុនទេប៉ុន្តែក៏សក់គាត់នៅរឿងទន់ ចាបង ពីច្រើនញៀវពេលខ្លះសក់គាត់ជ្រុះគាត់ចង់ប្រើបតុនហ្នឹងទេអញ្ចឹងគាត់ចង់កក់តែសាប៊ូអញ្ចឹងខ្ញុំក៏សាកតែសាប៊ូឲ្យគាត់ ចាបង មានណា ចា អញ្ចឹងសក់ទៅទន់ ចាបងហើយពេលដែលបងកក់ឲ្យភ្ញៀវអីបបតាមបទពិសោធន៍របស់បងពេលដែលលាងទឹកចេញទៅវាជ្រះស្អាតអត់? ស្អាតអត់ជាប់ប្រេងទេសាប៊ូបើអាហ្នឹងបើខ្ញុំនិយាយពីប្រៀបធៀបពីសាប៊ូខ្លះវាអាចជាប់នឹងប្រេងស្អិតលាងអត់ចេញទេប៉ុន្តែបើសាប៊ូនេះគឺទូទៅតាមនិយាយទៅគ្រប់សរសៃសក់អត់ជាប់ស្បែកក្បាលនិយាយទៅអត់ជាប់ដូចក្រមួនណា ចាបងចា និយាយទៅស្រួលកក់ដែរ ចាហើយតកតងនឹងក្លិនអីបងស្រឡាញ់ជាមួយនឹងក្លិនសាប៊ូអត់? ក្លិនវាអាចទទួលយកបាននិយាយទៅវាដូចគេដូចឯង ចាបងចា បើថាវាល្អត្រង់ទី1វាខាប់កក់ទៅពពុះកក់ទៅចំណេញណា ចាបងចា អញ្ចឹងខ្ញុំចាប់អារម្មណ៍ថាសាប៊ូខាប់កក់ទៅចំណេញទេដែលខ្ញុំយកមកកក់ឲ្យភ្ញៀវ ចាបង ហើយកក់ទៅភ្ញៀវថាល្អដែរអញ្ចឹងទៅខ្ញុំក៏យកមកតាំង ចាបងហើយបងអាចប្រាប់ទីតាំងតូបរបស់បងផ្ទាល់បាន? តូបបងនៅក្នុងផ្សារថ្មីហា3068 ចាបងហើយ នៅក្រោយធនាគារ STB នៅច្រកខាងជើង ចាអរគុណច្រើនបងចាអរគុណបង។